យុបនានីគេច្រើននៅក្នុងឱកាសនេះបាននឹងបីកំដរបរិយាកាសនៅក្នុងឱកាសនេះបើតាមសេចក្តីស្នើនឹងសូមគោរពអញ្ជើញអ្នកចម្រៀងចិននេះលោកមកកាន់វេទិកាតន្ត្រីដើម្បីបញ្ចេញសំនៀងសូសៀងយ៉ាប់រស់នៅក្នុងឱកាសនេះបាននឹងសូមគោរពអញ្ជើញ Bang Rosnai kenyum, on perang.